បងប្អូនស្គាល់នឹងស្អីគេអត់សរសៃបាញ់កាញ់ហ្នឹងណាធ្វើខ្លួនឯងទាំងអស់មិញ3 4នាក់ហ្នឹងហេតុតែឃ្លានការទិញសរសៃអត់បានទេទិញម្សៅយកមកធ្វើហ្មងចាំមើលលទ្ធផលទាំងអស់គ្នាចាំមើលមើលវាមិនដែរតែលើកនេះធ្វើបានល្អខ្លាំងមែនទែនអត់ស្អិតទេហើយក៏អត់ជាប់និយាយទៅល្មូតល្អហ្មងម៉ែគាត់យកទៅចំហុយម្សៅល្អខ្លាំងមែនតើលើកនេះដឹងថាឆ្ងាញ់ហ្មងចាំមើលតិចទៀតញ៉ាំឲ្យមើលពេលឆ្អិនណាបងប្អូនឥឡូវតន់ឆ្អិនទេកំពុងអង្គុយរងចាំឥឡូវដល់ដំណាក់កាលស្ងោរសាច់សាច់ឆ្អិនហើយសង្ឃឹមហើយនឹងដល់យើងហើយថ្ងៃកាត់ចុះកាត់ឡើងដល់វគ្គញ៉ាំប្រហើយហ្នឹងហើយថែមស្ដាច់បដោះមកណាដើម្បីឲ្យវាឆ្ងាញ់កាន់តែខ្លាំងទៀតហើយមើលមើលមើលហើយមើលឆ្នាំងដាក់ទឹកមួយធុងពេត្រូហ្មងពួកអីបាញ់កាញ់យើងហើយនឹងសាច់យើងក៏ច្រើនណាស់ដែរតែប៉ុណ្នេះចែកអ្នកចិត្តខាងផ្អើលហើយសម្រាប់ស្វាយរៀងព្រៃវែងគឺស្គាល់ហើយបងប្អូនពីច្រើនអ្នកខេត្តផ្សេងអាចស្គាល់ដែរបើសិនជាមានគ្រួសារអ្នកស្វាយរៀងព្រៃវែងណាឬក៏ថាអ្នកស្វាយរៀងទៅនៅខេត្តផ្សេងឬនៅពេញអីនឹងស្គាល់ខ្លះខ្លះតែបើថាឲ្យស្គាល់ច្បាស់ហ្មងគឺស្វាយរៀងព្រៃវែងអានេះបុកម្សៅបងប្អូនមិនបាញ់កាញ់ធម្មតាណាស្អិតល្មុតឆ្ងាញ់ហ្មងសំខាន់កុំភ្លេចម្រេចហើយនឹងម្ទេសអើយជីវ៉ាន់ស៊ុយលើកទឹកមកទៀតហើយនឹងចានទី1អាហ្នឹងណាតោះយកមើលទាំងអស់គ្នាមើល reaction ឆ្ងាញ់អត់ហាឆ្ងាញ់ណាស់របស់ធម្មតាញ៉ាំមួយចានទេតែដល់ពេលរបស់ចូលចិត្ត3ចានអីអូអាហ្នឹងគេលែងហៅញ៉ាំហើយហៅស៊ី។